្រុមអាកាសយបារាំង Air France បានប្រកាសនៅថ្ងៃសៅរ៍ថាក្រុមហ៊ុននិងសាខា Transavia របស់ខ្លួនបន្តផ្អាកជើងហោះហើររវាងទីក្រុងប៉ារីសនិងទីក្រុងបារូតនៃប្រទេសលីបង់រហូតដល់ថ្ងៃទី6ខែសីហាចំពេលមានភាពតានតឹងក្នុងតំបន់នេះបើយោងតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន Reuters នៅថ្ងៃសៅរ៍ទី3ខែសីហាឆ្នាំ2024 Air France បានផ្អាកជើងហោះហើរប៉ារីសបារូតចាប់តាំងពីថ្ងៃច័ន្ទដើមសប្តាហ៍មក2ថ្ងៃបន្ទាប់ពីមានការប្រហារនៅតំបន់ Golan Heights របស់អ៊ីស្រាអែលហើយក្រោយមកបន្តពន្យាពេលបន្ថែមដល់ថ្ងៃពុធនៅក្នុងសេចក្តីប្រកាសរបស់ Air France បានប្រកាសថាដោយសារស្ថានភាពសន្តិសុខក្រុមហ៊ុនសម្រាប់ពន្យាពេលផ្អាកជើងហោះហើររវាងទីក្រុងប៉ារីសនិងទីក្រុងបេរូតរហូតដល់ថ្ងៃទី6ខែសីហាខណៈដែលក្រុមហ៊ុនកំពុងតាមដានស្ថានភាពនៅលីបង់ក្នុងពេលវេលាជាក់ស្ដែងចំណែកក្រុមហ៊ុនសាខា Air France KLM ក៏បញ្ជាក់ដែរថាការបន្តសេវាកម្មឡើងវិញនឹងត្រូវឆ្លងកាត់ការវិដំឡៃលើស្ថានភាពជាក់ស្ដែងគូបញ្ជាក់ថាក្នុងសប្តាហ៍នេះក្រុមហ៊ុនអាកាសយានីនីបានជិះវៀងការធ្វើដំណើរកាត់ដែនអាកាសអ៊ីរ៉ង់និងលីបង់ហើយខ្លះទៀតបានលុបចោលជើងហោះហើរទៅកាន់អ៊ីស្រាអែលក៏ដូចជាលីបង់ខណៈក្តីបារម្ភកាន់តែកាន់ឡើងជំវិញចំនួនក្នុងតំបន់បន្ទាប់ពីការសម្លាប់សមាជិកជាន់ខ្ពស់របស់ក្រុមហាម៉ាស់និងក្រុមហេសប៊ូឡាកម្មវិធីនេះឧបត្ថម្ភដោយវីឡាអូគីដេ